សកម្មភាពជំនួញពាណិជ្ជកម្មទាំងអស់ដែលពាក់ព័ន្ធជាមួយលុយឌីជីថលគឺត្រូវចាត់ទុកថាជាអំពើខុសច្បាប់នេះគឺជាការប្រកាសរបស់ធនាគារកណ្ដាលរបស់ចិននៅក្នុងសេចក្តីប្រកាសផ្សាយនៅលើគេហទំព័រផ្លូវការរបស់ស្ថាប័ននេះរូបវន្តបុគ្គលឬក៏នីតិបុគ្គលទាំងអស់ដែលធ្វើបំពានបទវិធាននេះនិងប្រឈមនឹងការទទួលខុសត្រូវព្រមត្តានដែលមានជាធរមានគូបញ្ជាក់ថាការសម្រេចនេះគឺរាប់បញ្ចូលនៅសកម្មភាពជួញដូរទាំងអស់ ដែលប្រើប្រាស់លុយឌីជីថលដូចជាការទិញលក់លុយឌីជីថលការលក់កាក់ឌីជីថលការជួញដូរទំនិញឌីជីថលដែលកើតចេញពីលុយឌីជីថលគ្រប់ទម្រង់ព្រមទាំងការប្រមូលមូលធនខុសច្បាប់ជាដើមធនាគារកណ្ដាលចិនបានលើកឡើងថាលុយឌីជីថលបានរីកសាយភាយជាមួយនឹងបណ្ដាញអ៊ីនធឺណិតយ៉ាងទូលំទូលាយហើយបានបង្កបញ្ហាដល់ទីផ្សារហិរញ្ញវត្ថុសកលលោកទាំងមូលព្រោះវាជាមធ្យោបាយសម្រាប់ការលាងលុយក្រក់ក្វក់ការប្រមូលមូលធនដែល បានមកពីប្រភពខុសច្បាប់ដូចជាសកម្មភាពអូក្រិដ្ឋកម្មជាដើមនៅថ្ងៃទី21កញ្ញាក្រោយការចេញប្រកាសរបស់ធនាគារកណ្ដាលចិននេះតម្លៃរបស់បីតខ្វាញ់បានធ្លាក់ចុះចំនួន5.6ដុល្លារនេះបានផ្អែកតាមគេហទំព័របលូមប៊ឺកការពីខែឧសភាកន្លងទៅតម្លៃរបស់បីតខ្វាញ់ក៏បានធ្លាក់ចុះខ្លាំងដែរបន្ទាប់ពីរដ្ឋាភិបាលចិនបានគម្រាមអ្នកវិនិយោគទាំងអស់ដែលរកស៊ីចង់ ប្រាក់ចំណេញជាមួយនឹងលុយឌីជីថលគ្រប់ទម្រង់ហើយការពីខែមិថុនាអាជ្ញាធរចិនបានចាប់ឃាត់ខ្លួនមនុស្សចំនួនជាង1000នាក់ដែលគេសង្ស័យថាបានប្រើប្រាស់ធនធានហិរញ្ញវត្ថុបានមកពីសកម្មភាពអូក្រិដ្ឋហើយយកវាទៅទិញលុយឌីជីថលគូក៏សម្គាល់ថានៅរវាងមួយឆ្នាំចុងក្រោយនេះតម្លៃរបស់លុយឌីជីថលមួយចំនួនដូចជាបីតខ្វាញ់ជាដើមបានប្រែប្រួលឡើងចុះជាខ្លាំងដោយសារតែវិធានការរបស់អាជ្ញាធរចិនដែលបានព្យាយាមរកយុទ្ធសា
ដែលមានការប្រកាសថាជាប្រទេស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 ដែលម